បាទសូមគោរពជម្រាបសួរអ្នកទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់បាទសម្រាប់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025បាទបងប្អូនសម្រាប់ថ្ងៃនេះផងដែរយើងក៏មាននៅតម្រុយលេខល្អល្អសម្រាប់ធ្វើការចែកជូនទៅកាន់បងប្អូនបាទដោយសមម្ដងជាបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយក៏សូមកុំភ្លេចជួយចុច share ចុច like ទាំងអស់គ្នាបាទដើម្បីពុកម៉ែមីបងប្អូនថ្មីៗបានទទួលនៅវីដេអូនេះទាំងអស់គ្នាអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ថ្ងៃទី20បាទសម្រាប់ម៉ោង10កន្លះព្រឹកបាទសម្រាប់ឆ្នោតយួនថ្មីបាទអញ្ចឹងឆ្នោតយួនថ្មីព្រឹកនេះខ្ទង់ដែលល្អសម្រាប់បងប្អូនធ្វើការអូសគឺសូមបងប្អូនធ្វើការអូសខ្ទង់40និងខ្ទង់8បាទបាទសម្រាប់ខ្ទង់40យើងលេង42 43បាទបុក A B C D ទៅហើយចំណែកខ្ទង់8គឺយើងយក8គាត់81បាទសម្រាប់ធ្វើការលេងសម្រាប់បុក A B C D ហើយសម្រាប់ម៉ោង1កន្លះបាទសម្រាប់ថ្ងៃនេះក៏យើងមានលេខពិសេស VIP ដើម្បីចែកជូនទៅកាន់បងប្អូនគឺលេខតុយ2គ្រាប់លេខ4ប៉ុស្តិ៍សេវាត្រឹមតែ50000រៀលទេបងប្អូនដែលមានបំណងចង់បានលេខល្អអាចធ្វើការ chat ចូល page ខ្ញុំបាននឹងធ្វើការចែកជូនទៅកាន់បងប្អូនគ្រប់គ្រប់គ្នាតែម្ដងហើយសម្រាប់ម៉ោង4ក៏ដូចគ្នាគឺយើងមានលេខល្អ2គ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000អញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការ chat ចូល page ទាំងអស់គ្នាបាទហើយសូមបញ្ជាក់បាទចំពោះលេខដែលតម្រុយដែលខ្ញុំចែកជូននឹងគឺឆ្នោតចិញ្ចំហើយទៅយកសេវាតាមក្រោយបាទបើចេញខុសគឺខ្ញុំមិនយកសេវាពីបងប្អូនឡើយបាទរាតម្រុយសម្រាប់ម៉ោង6វិញគឺបងប្អូនសូមធ្វើការលេងខ្ទង់5និងខ្ទង់6បាទបាទសម្រាប់ខ្ទង់5គឺពុកម៉ែមីសូមបុក5អធិស្ឋាន67 68រីឯខ្ទង់5វិញគឺយើងយក5គាត់54បាទសម្រាប់ធ្វើការផ្សងសំណាងនៅពោ A B C D អញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏សូមអរគុណចំពោះបងប្អូនដែលបានចំណាយពេលវេលាតាមដានជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។